ថ្ងៃនេះសូមថ្វាយអង្គមបដិជ្ជប្រគុណក្រុមអង្គហើយសូមចម្រើនពរដល់ពុទ្ធបរិស័ទគ្រប់រូបជាពិសេសសមាគមធម្មទានខ្មែរកូរ៉េដែលបានរដ្ឋធានីអាត្មាភាពមានព្រះអង្គគ្រូមនសាយហើយនឹងលោកគ្រូសំវណ្ណៈរួមទាំងសហការីមានទាំងគុណចាស់ចន្ទិបុត្រហើយនឹងកាមេរ៉ាម៉ែនត្រូវទៅរួមដំណើរក្នុងកិច្ចធម្មទាននៅក្នុងប្រទេសកូរ៉េចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ថ្ងៃដែលដំណើរការកម្មវិធីថ្ងៃទី15ខែកញ្ញាឆ្នាំ2024នៅតំបន់ខ្វាងជូនៅខ្វាងជូបងថ្ងៃទី15ហើយថ្ងៃទី16ខែកញ្ញាឆ្នាំ2024ហ្នឹងនៅតំបន់ស៊ូវុនបងតំបន់ស៊ូវុនហើយថ្ងៃចុងក្រោយថ្ងៃទី17ខែកញ្ញា2024ហ្នឹងនៅតំបន់កឹមផោអញ្ចឹងមានន័យថារយៈពេល3ថ្ងៃសម្រាប់ដំណើរធម្មទាននៅ3តំបន់ដោយដែលខ្ញុំគណៈអាត្មាភាពបានរាយរាប់រៀបរាប់ខាងលើហើយតែចេញដំណើរពីប្រទេសកម្ពុជានៅថ្ងៃហ្នឹងថ្ងៃទី18ប៉ុន្តែអត់ទោសថ្ងៃទី13កញ្ញា2024ម៉ោង11:55 នាទីយើងចេញពីពលានយន្តហោះអាកាសយានដ្ឋានពោធិ៍ចិនតុងកម្ពុជានឹងទៅហើយទៅដល់ប្រទេសកូរ៉េនៅថ្ងៃស្អែកហ្នឹងម៉ោង7:20នាទីព្រឹកចូលថ្ងៃទី14ក៏ហើយដល់ពេលត្រឡប់មកវិញថ្ងៃទី18ក៏ថ្ងៃទី18ចឹងសូមពិតប្រកេនជម្រាបជូនថាឥឡូវនេះស្មារតីរួមជាមួយសហការីនឹងបានមកដល់ពោធិ៍ចិនតុងនៅពលានយន្តហោះអាកាសយានដ្ឋានហើយម៉ោងប្រមាណ9ជាងនឹងចូល check in ហ្នឹងហើយដើម្បីចូលទៅខាងក្នុងចឹងហើយបានទីតាំងនេះញាតិញោមមើលមានមនុស្សម្នីអីច្រើនដែលត្រៀមទៅកាន់ប្រទេសនានាហើយមានកូរ៉េមានអាមេរិកមានប្រទេសដែលទៅមកហើយជាពិសេសកន្លែងនេះកន្លែងចាញ់កន្លែងចោះនៅនោះនៅខាងនោះប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំកណាត់ស្មារតីឡាយនេះគ្រាន់តែជាការជូនដំណឹងដល់ពុទ្ធបរិស័ទខ្មែរយើងដែលក្រែងលោទៅវត្តអត់ឃើញអាត្មាភាពអីឆ្ងល់ថាដឹកគុណម្ចាស់វត្តទៅណាអត់ឃើញអញ្ចឹងជូនដំណឹងថាមានកិច្ចទៅប្រទេសកូរ៉េហ្នឹងរយៈពេល 4-5 ថ្ងៃហើយនឹងត្រឡប់មកវិញនៅថ្ងៃទី18ហើយមកតាន់ថ្ងៃវេនបិណ្ឌ2បងវេនបិណ្ឌ2អញ្ចឹងចាប់ពីវេនបិណ្ឌ2រហូតដល់
ជុំអីហ្នឹងគឺនៅវត្តធម្មតាដោយសារយើងទៅក្រៅប្រទេសមែនប៉ុន្តែយើងទៅអត់ឲ្យលើសពី7ថ្ងៃទេព្រោះព្រោះនៅក្នុងវស្សាអញ្ចឹងការនិមន្តទៅនេះគឺកិច្ចនិមន្តតាមព្រះវិន័យគឺយើងអាចលើកសតហករណីយៈមានករណីពិសេសដែលត្រូវលើករយៈពេលកុំឲ្យលើសពី7ថ្ងៃហ្នឹងហើយអញ្ចឹងគុណចាស់ចន្ទនិបត្តិមានអីលាចម្បានពលលាញាតិញោមអាចនិមន្តដើម្បីបានរដ្ឋនេការទៅព្រោះព្រះអង្គចន្ទនិបត្តិលោកអង្គគ្រូសុខស្ដាំនៅវត្តធម្មលង្ការាមក្នុងព្រះជាចៅតការស្ដីទីនៅវត្តអមរលង្ការាមក្នុងព្រះផងអញ្ចឹងត្រៃលោកញាតិញោមតរោមិនឃើញអីតែលោកបាត់ដំណឹងទៅក៏គិតថាតែព្រះអង្គនិមន្តទៅណាអត់ដឹងអញ្ចឹងណាហ្នឹងហើយបាទពលាញាតិញោមទៅហ្នឹងហើយសូមមកខាងពីលោកអោហើយចំរើនពលញាតិញោមពុទ្ធបរិស័ទអរគ្នាថ្ងៃនេះខ្ញុំកាន់អាភិភាពត្រូវមានកិច្ចទៅកូរ៉េអញ្ចឹងហើយលើកសតហៈដូចល្អមានសន្និការហើយហើយអាសាភាពអត់បានគង់នៅវត្តធម្មលង្ការាមក្នុងព្រះបាជា5 6ថ្ងៃអញ្ចឹងបើសិនជាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលអញ្ជើញមកពីទិសានមុទិសអញ្ជើញមកដល់រោអាត្មាអញ្ចឹងបាជាអាត្មាមិនទាន់ត្រឡប់ពីកូរ៉េទេបាជាអាត្មាត្រឡប់ទៅវត្តវិញអាចថ្ងៃទី19ក៏អាចដល់វត្តវិញអ្នកបងប្អូនញាតិញោមបានឃើញ lain នេះហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាចូលជ្រាបថាអាត្មាហ្នឹងចាត់ការស្ដីទីនៅវត្តធម្មមាលង្ការាមព្រះហ្នឹងគឺអាចបានគង់នៅទេក៏គង់នៅអាត្រឡប់មកវិញទី19អញ្ចឹងបានមកជួបអាត្មាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអាចអញ្ជើញទៅលេងទៅមើលទៅថ្វាយបង្គំពុទ្ធស្ថាននៅវត្តធម្មមាលង្ការាមព្រះបានមានពុទ្ធស្ថានកន្លែងស្រង់ព្រះកន្លែងថ្វាយបង្គំស្នាមព្រះបាទនៅលើភ្នំឯហ្នឹងគឺញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងអាចអញ្ជើញទៅបានព្រោះគណៈ